ចង់ដាក់សាច់សាច់ចង់ដាក់គ្រឿងក្នុងគ្រឿងក្នុងចង់ដាក់3ជាន់3ជាន់សាច់គោក្បាលសាច់ជូរក្បាលមានគ្រឿងសមុទ្រឲ្យទៀតទៅឆ្ងាញ់ឆ្ងាញ់ហ្នឹងភ្ញៀវក៏គេមិនដឹងនោះមីងនោះបើសិនជាគេដឹងគេមកហាងយើងទៅគេអាហាងធំធំថ្លៃគាត់ទៅ2000 3000ពីឆ្អែតទៅឆ្ងាញ់អឺយារ៉ាគេមកយកយើងមនុស្សចាស់ក្នុងក្មេងនោះអូយគេចាស់ស៊ីកំមុំបានតើកំមុំដូចខ្ញុំអីស៊ីកើដែរនេះអញ66ហើយហើយទៅពី10អញជាប់គុកមែនណាអីឃើញខ្ញុំទៅខ្ញុំមិន10ទេតើហ่าមិន10ហើយមិន10ហើយថ្ងៃក្រោយមួយថ្ងៃទៅក្លាប់ហាងខ្ញុំទៅផងចេះនៅក្បែរគ្នាសោះយើងទៅពីរនាក់យើងដាក់រួមមួយគ្នាកង់ពេលមួយគីទៀវខ្ចប់មួយពេលមួយគីទៀវខ្ចប់មួយហ៎បាទទៅណាអាខ្នុយអើយខ្ចប់បន្លែហាអើយទៅដល់នោះទៀតហើយអាខ្នុយហើយមិនមកខ្ចប់បន្លែនៅគេរត់ចុះរត់ឡើងម៉ូតូបុកងាប់អើយអានឹងមួយយ៉ាប់មួយចេះទៅទៅអីហើយទៅទៅអីហ្នឹងអាចឆ្លងអាខ្នុយអានៅសៀមគេខ្ចប់បន្លែចុះនេះហើយទៅឆ្លងតោះឆ្លងឡើងហើយទៅនោះមានកាយនោះខ្ញុំទៅទិញគីទៀវអាទៀវមីងនោះស៊ី12000ទឹកសាច់ចង់ដាក់សាច់សាច់ចង់ដាក់គ្រឿងក្នុងគ្រឿងក្នុងចង់ដាក់3ជាន់3ជាន់សាច់គោក្បាលសាច់ជូរក្បាលមានគ្រឿងសមុទ្រឲ្យទៀតទៅឆ្ងាញ់ឆ្ងាញ់ហ្នឹងភ្ញៀវក៏គេមិនដឹងនោះមីងនោះបើសិនជាគេដឹងគេមកហាងយើងទៅគេអាហាងធំធំថ្លៃគាត់ទៅ2000 3000ពីឆ្អែតទៅឆ្ងាញ់កន្លែងគេផ្សេងកន្លែងអញក៏សឹងខ្នុយអូយអាទៀមិនបើឆ្ងាញ់ជាងហាងយើងទីទៅខ្ញុំហូបបាតដងឲ្យទឹកស៊ុបគាត់ឆ្ងាញ់ឆ្ងាញ់ខ្ញុំហូបបាតដងឲ្យខ្ញុំចូលចិត្តឆ្ងាញ់ជាងហាងយើងប៉ុណ្ណាយើងទីទៅរបស់យោហ្នឹងមកលក់កន្លែងអញបង្រើកន្លែងអញស៊ីបាយកន្លែងអញទៅអួតកន្លែងគេអាបកាច់អត់អីទេឆ្ងាញ់ដូចគ្នាឆ្ងាញ់ដូចគ្នាហើយប្រមាជៀនជួនស្រមជូរគ្រឿងកែបឆាគ្រឿងហើយចុកឆែបទិញអីហ្នឹងអត់ទិញអីហ៎អត់ទិញអីទេអូមានកាយមកលេងហើយនៅណាហ្នឹងផ្ទះខ្ញុំខ្ញុំនៅផ្ទះគេនៅផ្ទះគេអត់មានការងារធ្វើដើមលេងធ្វើហើយអីធ្វើហើយហើយហីឯងមកទៅដើរគ្មានប្រពន្ធចឹងហ៎ហីឯងដើរមានប្រពន្ធចឹងអត់មកក្រោយមកសួរអត់មានប្រពន្ធពួកអញមានតែប្រលែងគ្នាហើយ20ឆ្នាំហើយហើយចង់យកប្រពន្ធហ៎អូយកទៅអីនាំគេធ្វើបាបចិត្តខ្ញុំប្រាប់បើយកកុំយកប្រពន្ធចាស់យកមកទៅអីប្រពន្ធចាស់យកមកតែមើលជំងឺហ្នឹងបើយកយកស្រីក្មេងគេចេះថ្នាក់ថ្នមចេះមើលថែអើយរ៉ាគេមកយកយើងមនុស្សចាស់ក្នុងក្មេងនោះអូយគេចាស់ស៊ីកំមុំបានតើកំមុំដូចខ្ញុំអីស៊ីកើដែរអូយមិនចង់អញជាប់គុកមែនអូយខ្ញុំមិនប្រដងពីណា